បងប្អូនបងប្អូនណាខ្លះតាមដានបាល់ចាបារាំងជាមួយនឹងប៉ារ៉ាហ្គាវេដែលយើងហៅថាប៉ារ៉ាហ្គាយណាហ្នឹងហើយហើយមិនដែរបាត់ក្តៅទៅទៅចិត្តខ្លះទៅអូយយប់មិញណាថាបើហែកទូទុះបានណាហែកយកពួកក្រុមប៉ារ៉ាហ្គាយនោះមកមកខោមកមកអើយមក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 ហែកអាយ៉ាយមកនិយាយមែនអើយពួកនេះច្រកពីលសាហាវហ្មងហើយបារាំងយប់មិញនេះឈ្នះឈ្នះតាំងវេទនាហ្មងឈ្នះតាំងវេទនាជាមួយក្រុមពួកពេលអស់នេះគឺចាប់មែនតើហ្មងនិយាយទៅលក្ខណៈពួកវាលេងហ្នឹងគឺធ្វើឲ្យយើងហ្នឹងមួម៉ៅក្តៅក្រហាយជាមួយពួកវាដើម្បីចាញ់ពួកវាហើយដល់យើងមួម៉ៅទៅអាចនឹងធ្វើឲ្យកំហុសកាន់តែច្រើនអាចនឹងមានការទងក្រហមចាការក្រហមឈប់បានលេងហើយលេងបានលេងទៅតង់លើកទៀតបើសិនជាយើងឈ្នះណានិយាយទៅគឺក្រុមពួកនេះអាក្រក់មែនតើហើយអាក្រក់តាំងពីអ្នកបង្ហាត់មកដល់ក្រុមតែម្ដងព្រោះថាអ្នកបង្ហាត់ហ្នឹងណានឹងអង្គុយចិត្តអ្នកបង្ហាត់បាល់របស់បារាំងណាគាត់ឌៀមដាមរឿងរបស់ម្ដាយបង្ហាត់បាល់បារាំងហ្នឹងគឺគាត់ទៅមកស្លាប់ប្រហែលថ្ងៃមុនណាបងប្អូនចឹងបានថាក្រុមនេះគឺអាក្រក់តាំងពីមេដល់កូនតែម្ដងហើយលេងយុគមិញហ្នឹងប៉ះចំអាញាកដាហ្នឹងខ្វាក់ទៀតនិយាយពីថាខាងនោះធ្វើកំហុសឡើងជាង10ដងអត់មានបានកាត់អីមួយអត់មានបានកាត់អីមួយហើយបើបារាំងវិញគឺថាពឹកពឹកពឹកកាត់កាត់លឿងដល់តែ3ហើយមួយវិញទៀតធ្វើអត់ឃើញហ្មងសាហាវមែនហើយពេលណាទីហ្នឹងក៏អញ្ចឹងដែរអេអត់មានព្រមកញ្ចែភ្លាមភ្លាមណាធ្វើអត់ឃើញទៀតឲ្យគេលេងបន្តទៀតទាល់តាមានកាមេរ៉ាអ្នកខាងក្នុងគេប្រាប់មកបានធ្វើឯងទៅទៅទៅមើលបានធ្វើឯងទៅឈរមើលពិនិត្យមើលឡើងវិញអញ្ចឹងទៅបានបានឲ្យពេលឡាជីយេលោកហើយលោកហើយនិយាយពីមិនដែលឃើញអ្នកដែលមើលអ្នកដែលស្នេហាវិស័យកីឡាបាល់ទាត់ណាគឺដឹងគឺយល់ហើយអត់ដែលមានក្រុមណាលេអាក្រក់ជុកជាតិពេលដូចក្រុមប៉ារ៉ាប៉ារ៉ាយ៉ាយកមកញលោកហើយអត់ដែលឃើញនិយាយមែនធ្លាប់តែឃើញអឺអេគីបខ្លះដូចថាដួលអីហ្មងអញ្ចឹងដូចថាបន្ថែមអីអញ្ចឹងណាហ្នឹងហើយប៉ុន្តែអត់ដល់ថ្នាក់ហ្នឹងហើយប៉ុន្តែអានេះគឺថាគឺអាក្រក់ហ្មងហើយវាវាអត់មានពាក្យអីក្រៅពីពាក្យថាគឺគួរឲ្យខ្មាស់គេហ្មងមកជុំមិញនេះខ្មាស់គេពេញមកពិភពលោកមកពិភពលោកអ្នកណាក៏មេគេមើលឃើញពីអាកប្បកិរិយាអាក្រក់របស់ក្រុមប៉ារ៉ាហ្គាយហ្នឹងដែរជុំមិញហើយអ្នកណាក៏លើកមកនិយាយដែរនិយាយទៅជុំវិញពិភពលោកតែម្ដងខ្មាស់គេចរិតបែបហ្នឹងហើយលេងលេងនិយាយពីទុកបិទខ្ចប់ឡើងទុកពេកទៅនាំគ្នាទៅទុកពេកទៅធ្វើខ្សែការពារអស់ហើយដល់ឡើងឡើងដូចថាលែងមានសំណាក់ខ្លួនឯងដល់ពេលអារបស់ខ្លួនឯងហ្នឹងទាត់បានបាល់ទៅបែកខាងចាំសុបបញ្ចូលទីខាងនោះអត់មានមនុស្សទេលែងមានមនុស្សចុះបើវាដាក់គ្នាវាបិទខ្ជប់ខ្ទប់នៅកន្លែងការពារហ្នឹងអស់ហើយហ្នឹងលក្ខណៈថាបិទខ្ទប់បិទចិត្តហ្មងហើយចង់របៀបថាដើម្បីឲ្យបានទៅដល់វគ្គសុទ្ធបញ្ចូលទីហ្នឹងហើយអាចនឹងមានសង្ឃឹមឈ្នះលើប្រទេសបារាំងព្រោះអីធ្វើឲ្យបារាំងមួម៉ៅក្តៅក្រហាយទៅគឺថាអ្នកមើលទៅសុទ្ធសុទ្ធបញ្ចូលទីលែងចូលលែងអីរ៉ាតេ1 2គ្រាប់អីចឹងទៅវាអាចនឹងមានឱកាសឈ្នះអញ្ចឹងបានវាទុកបិទខ្ជប់រហូតហើយវាធ្វើឲ្យបារាំងមួម៉ៅក្តៅក្រហាយអញ្ចឹងណាចឹងបានថាយុគមិញនេះអូយតាសើចាតាសើនឹងអបអសាទរចាក្រុមបាល់ទាត់ប្រាំងមែនតើដែលទប់ទល់រួចនៅចិត្តសាស្ត្រព្រោះថាបើសិនជាទប់អត់ជាប់ទេនោះគឺនឹងបានកាតក្រហមហើយនឹងកំហុសកាន់តែច្រើនហើយប៉ះចំអាកញ្ញាក្តារខ្វាក់ភ្នែកចេះទៀតមើលឃើញតែបែកខាងបារាំងឯងកំហុសហើយបងប្អូនណាខ្លះគិតទៅដល់ឃើញអាកាកិរិយារបៀបហ្នឹងគិតទៅដល់បាល់នៅក្នុងឆ្នាំ2006ជាមួយនឹងក្រុមអ៊ីតាលីដែលធ្វើឲ្យគិតទៅដល់ស៊ីដានហ្នឹងហើយគិតទៅដល់ស៊ីដានយុគមិញនេះចង់បានថាតាសើតាសើក្រុមបារាំងដែលមានការជឿនលឿនហើយនឹងទទួលយកដោយដឹងដឹងពីតាក់ទិកតិចនិចដែលពួកក្រុមផ្សេងផ្សេងជាពិសេសប៉ារ៉ាហ្គាយយុគមិញនេះដែលធ្វើមកលើខ្លួនចាបើសិនជាទុកមិនជាប់ទេគឺនឹងមានរឿងកាន់តែខ្លាំងហើយនឹងបានកាត់ក្រហមដោយកាលស៊ីដាន2006អញ្ចឹងឃើញទេបានកាត់ក្រហមហើយដោយសារតាមានអាអាអារបៀបឌឺដងចាជេរគ្នាទាំងឯងចឹងបានថាបារាំងណាលែងល្ងងលែងអឺលងនៅក្នុងអាអាអាគំនិតអាក្រក់ម្ខាងទៀតដែលធ្វើឲ្យយើងចាញ់ទាំងដែលឲ្យមួម៉ៅក្តៅក្រហាយជាមួយពួកវាចឹងហើយសំបីតែពេលសុទ្ធពេលណាទេលោកហើយនាំគ្នាមករោមនាំគ្នាមករោមហើយមកឈូសស្មៅឈូសអីធ្វើឲ្យរបៀបថាអូយកំសត់ចូលកំសត់ចូលអីអញ្ចឹងណាធ្វើឲ្យយើងនេះថាមួម៉ៅហ្មងហើយបងប្អូនឃើញក្រុមបាល់ទាត់បារាំងដល់ពេលអញ្ចឹងពេលទៅមានអារម្មណ៍ថាអេចុះពួកនេះកូនក្មេងកូនក្មេងបៀបដៃហ្មងចុះបារាំងវាសោចអស់សំណោចវាអត់មានអីក្រៅពីហួសចិត្តវាហួសចិត្តមែនតើចុងក្រោយនេះអរគុណចាអរគុណក្រុមបារាំងដែលជំរុះអាប៉ារ៉ាហ្គាយក្រុមប៉ារ៉ាហ្គាយនឹងចាញ់ចាចាញ់ពីពៀនពិភពលោកព្រោះថាបើវាបន្តទៅទៀតខ្មាស់គេណាលោកអើយខ្មាស់គេណាអើយ